ជំរាបសួរពុកម៉ែបងប្អូនជាទីមេត្រីខ្ញុំបាទជាវិជ្ជាបណ្ឌិតមុនឡាយសុភាថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញការត្រៀមខ្លួនដើម្បីពិនិត្យមើលទឹកកម្មតើគេត្រូវត្រៀមខ្លួនយ៉ាងម៉េចខ្លះដើម្បីពិនិត្យមើលហ្នឹងជាដំបូងបរោះឧទាហរណ៍បរោះទី1នេះក៏ត្រូវការពិនិត្យទឹកកម្មនៅថ្ងៃស្អែកអញ្ចឹងយើងត្រូវធ្វើម៉េចយើងមិនមែនថាអូមើលថ្ងៃហ្នឹងស្អែកឡើងយប់មិញហ្នឹងយើងរួមភេទឲ្យប្រកឡើងទៅមើលអត់បានទេណាហ្នឹងអត់គ្រប់គ្រាន់ទេធម្មតាទេណាគឺយើងត្រូវធ្វើការតមរួមភេទហ្នឹងរយៈពេល3ទៅ5ថ្ងៃតមរយៈពេលហ្នឹងគឺល្អដើម្បីត្រឹមត្រូវណាបើមិនតែយើងឆាប់មើលពេកតកម្មនេះឃើញតិចហើយមេជីវិតតិចបើមិនតែយើងទុកឲ្យយូរពេកគឺមេជីវិតយើងងាប់ច្រើនគឺឃើញតែល្អតិចទេអញ្ចឹងមានន័យថាមេជីវិតឈ្មោលរបស់មនុស្សប្រុសហ្នឹងគឺវាអាយុកាលដូចសត្វមូសអញ្ចឹងកើតមកតើមានពេលកំណត់វាត្រូវងាប់ណាកើតហើយងាប់កើតហើយងាប់កើតរហូតណាហើយទី2មុននឹងគ្នាគេឲ្យចូលក្នុងបន្ទប់ដើម្បីយើងយកទៅកាមហ្នឹងគឺត្រូវនេះលាងសម្អាតយើងត្រូវលាងសម្អាតក្បាលលឹងយើងឲ្យស្អាតមុននឹងបញ្ចេញទៅកាមចូលហ្នឹងចូលក្នុងបន្ទប់បញ្ចេញទៅកាមគឺធ្វើម៉េចគឺត្រូវសម្រាប់កាមដោយប្រើដៃរបស់ខ្លួនឯងណាអាហ្នឹងប្រុសគេដឹងហើយខ្ញុំបាច់បញ្ចុលនេះណាហើយគេឲ្យយើងបញ្ចេញទៅកាមមកចូលទៅក្នុងដបនេះណាខ្ញុំឧទាហរណ៍មើលហើយដៃរបស់យើងនេះដៃរបស់យើងគឺហាមប៉ះនៅកន្លែងក្រមុំនេះណាហាមប៉ះក្នុងហ្នឹងហើយនឹងហាមប៉ះនៅកន្លែងនេះក្នុងដបនេះណាហាមប៉ះសោះហើយបាញ់ទៅកាមឲ្យប្រុងប្រយ័ត្នឲ្យបើចូលទៅក្នុងហ្នឹងឲ្យចំណាហ្នឹងហើយបាញ់ទៅកុំឲ្យវាខ្ទាតបើមិនជីខ្ទាតប្លាក់ដបហ្នឹងយើងមិនត្រូវជូតឲ្យបៀកចូលក្នុងវិញទេណាខ្លាចស្ដាយទៅកាមឯងអត់មានធ្វើចឹងទេណាហ្នឹងហើយហើយយើងចាក់ចូលប្រុងប្រយ័ត្នមកយើងបាក់កម្រោបមួយចិត្តមកហើយឲ្យខាងទីផ្សោតឲ្យជាការស្រេចហើយលទ្ធផលវាបានប្រហែលជាក្នុងរយៈពេលមួយអាទិត្យអី5ថ្ងៃទៅមួយអាទិត្យអីគេតាក់ទងមកខាងយើងហើយណានេះអានេះរូបដែលស្ពើមមេជីវិតដែលគេបាញ់មកបានប៉ុណ្្នឹងណាហ្នឹងហើយក្រោយពីទស្សនាវីដេអូរួចហើយសូមពុកម៉ែបងប្អូនកុំភ្លេចចុច Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេពី Channel YouTube របស់លោកវិជ្ជាបណ្ឌិតប៊ុនឡាយសុភាសូមអរគុណ។